ចាសសូមស្វាគមន៍ដល់បងប្អូនទាំងអស់គ្នាដែលបានចូលមកកាន់ណាក់ញូឆាណែលពេលនេះយើងត្រឡប់មកជួបគ្នាជាមួយនឹងព័ត៌មានថ្មីៗពិតទេចំណងស្នេហ៍រវាងអ្នកនាងសឿសុធារានិងស្វាមីវិលមកប្រកដីឡើងវិញរាជធានីភ្នំពេញប៉ុន្មានថ្ងៃកន្លងមកនេះមហាជនបានសម្ដែងនូវការចាប់អារម្មណ៍យ៉ាងខ្លាំងក្នុងពេលដែលតារាសម្ដែងអ្នកនាងសឿសុធារាបានបង្ហោះសារនិងរូបភាពចាស់ចាស់ជាមួយនឹងស្វាមី គឺតារាចម្រៀងលោកសពូនមីដាដាជាថ្មីឡើងវិញខណៈពេលដែលចំណងស្នេហ៍របស់ពួកគេត្រូវបានគេសន្និដ្ឋានថាបានឈានដល់ផ្លូវបំបែកហើយនោះរហូតមកទល់ពេលនេះទាំងអ្នកនាងសឿសុធារានិងលោកសពូនមីដាដាហាក់មិនបានទទួលស្គាល់ឬបដិសេធណាមួយជុំវិញព័ត៌មានដែលបានចុះផ្សាយពីចំណងស្នេហ៍បែកបាក់របស់ពួកគេនោះឡើយ អ្នកទាំងពីរត្រឹមតែបានបង្ហោះសារនិយាយពាក្យផ្លែកៗរៀងៗខ្លួនដែលសម្ដៅទៅដល់ចំណងស្នេហ៍ដែលដើរដល់ផ្លូវបំបែកយ៉ាងណាប៉ុន្មានថ្ងៃចុងក្រោយនេះអ្នកនាងសឿសុធារាបែរជាបានបង្ហោះរូបភាពចាស់ចាស់ប៉ុន្មានសន្លឹកជាមួយនឹងលោកសពូនមីដាដាព្រមទាំងសារហៅលោកសពូនមីដាដាពេញពេញមាត់ដដែលអ្នកនាងសឿសុធារាបានបង្ហោះសារថា ខំតែចាំតាំងពីថ្ងៃឥឡូវល្ងាចហើយទើបតែមកយកអូនប៉ុណ្ណោះលោកប្តីសពូនមីដាដាកត្តានេះហើយដែលធ្វើឲ្យមហាជនជាពិសេសប្រិយមិត្តអ្នកគាំទ្រតារាទាំងពីរបានដាក់ចេញជាចម្ងល់ថាពិតទេដែលចំណងស្នេហ៍ជាប្តីប្រពន្ធរវាងអ្នកទាំងពីរបានវិលមកភាពប្រក្រតីឡើងវិញជាការកត់សម្គាល់កន្លងមក បន្ទាប់ពីផ្ទុះការសង្ស័យពីការបាក់បែកនៅពេលឃើញមានការបង្ហោះសារផ្លែកៗបូករួមទាំងនាងបានវិលទៅកាន់ការងារសិល្បៈឡើងវិញនោះអ្នកនាងសឿសុធារាមិនបានទទួលស្គាល់ពីបញ្ហាខាងលើនេះឡើយអ្នកនាងសឿសុធារាធ្លាប់បានអះអាងប្រាប់កោះសន្តិភាពដោយគ្លីថាអ្វីដែលនាងបានបង្ហោះនោះគឺនាងគ្រាន់តែលើកទឹកចិត្តនារីៗតែប៉ុណ្ណោះ គួរបញ្ជាក់ថាអ្នកនាងសឿសុធារានិងលោកសពូនមីដាដាបានចាប់ដៃគ្នាកសាងគ្រួសារដែលរហូតមកទល់នឹងពេលនេះអ្នកទាំងពីរទទួលបានចំណងដៃកូនពីអ្នកហើយចាប់តាំងពីសម្រេចចិត្តរៀបការមកអ្នកទាំងពីរបានរស់នៅឆ្ងាយពីអាជីពសិល្បៈទើបតែមួយរយៈចុងក្រោយនេះប៉ុណ្ណោះដែលអ្នកនាងសឿសុធារានិងលោកសពូនមីដាដាបានវិលត្រឡប់មកអាជីពនេះជាបណ្ដាបណ្ដាឡើងវិញចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ